បាទសូមគ្រប់ជម្រាបសួរប្រមាមនអរគ្នាបាទសូមស្វាគមន៍មកកាន់ Channel ច័ន្ទរាលូឡានបាទនៅថ្ងៃដែរខ្ញុំបាទមានឡាន Libro បាទឆ្នាំ07បាទលេខដៃពណ៌ទឹកបិចដល់ស្រស់ខ្ចីមួយគ្រឿងទៅដែរបាទនៅសំណុំស៊ីនឃ្លាំងមកពីនាយតែម្ដងបាទអញ្ចឹងដោយសារតែឡាននេះម្ចាស់ដើមមកគាត់ហ្នឹងកូនគាត់ទៅប្រទេសកូរ៉េធ្វើការនៅកូរ៉េបាត់ទៅគាត់ក៏អត់មានអ្នកបើកអញ្ចឹងក៏គាត់ហៅឃ្លាំងយើងហ្នឹងទិញចូលវិញបាទអញ្ចឹងវីដេអូនេះផ្ញើជូនដល់ប្រមាណបងប្អូនដែលកំពុងស្វែងរកប្រភេទឡានដឹក Libro ហើយចង់បានសេរីឆ្នាំខ្ពស់07នៅសំណុំឃ្លាំងទាំងអស់បាទគាត់យកមករៀបចំដោកង់ថ្មីឲ្យពិស្រោមឲ្យហើយកង់ថ្មីថ្មីមុខក្រោយឡើងចទៀសឡើងអីហើយអញ្ចឹងបងប្អូនអរគ្នាដែលមានតម្រូវការយកដឹកតំណែងដឹកបន្លែត្រីសាច់ដឹកគ្រឿងសម្ភារៈគ្រប់ប្រភេទហ្នឹងគឺត្រូវបាច់តែម្ដងយកទៅប្រើអត់មានថាខាតពេលខាតវេលារៀបចំអីទៀតទេយកទៅដឹកតែម្ដងឥឡូវនេះផ្លាកលេខខ្ពស់ទៀតបងប្អូនអរគ្នាក៏តាមតែធ្វើផ្លាកលេខប្រើទេបងប្អូននេះផ្លាកលេខភ្នំពេញ2B W 2B W គាត់ប្រើនៅក្នុងធ្វើផ្លាកលេខដំបូង2023ខែ10ចិត្តចុង24ហើយយើងចិនគិតមកដល់ឥឡូវប្រហែលជា7ខែបងប្អូនបាទ7ខែជាងចុះបាទបាទអញ្ចឹងគាត់ទិញឃ្លាំងមកណាបាទអញ្ចឹងវីដេអូនេះពុកម៉ែបងប្អូនមានមីងទីចិត្តទីឆ្ងាយលោកយាយលោកតាដែលមានដំណងយកតារ៉ូស៊ីដឹកឯវ៉ាន់គ្រប់ប្រភេទហ្នឹងត្រូវបាទហើយឡានក្រៅហ្នឹងយើងមានចូលស្តុកថ្មីច្រើនណាពេញឃ្លាំងហ្មងបងប្អូនអើយបាទមានស្តារិចតូចចាប់ពី0405ពណ៌ស08រហូតដល់012 089ដល់112ពេញតែម្ដងបាទតែចូលថ្មីថ្មីណាបាទហើយវីដេអូនេះខ្ញុំផ្ដោតទៅលើ Libro 07លេខដៃនេះមកបងប្អូនយើងតែគាត់ត្រូវការណាគាត់អាចមើលទៅហើយយកមកអត់មានធ្វើទេបងប្អូននៅប្លាក់ដីប្លាយតិចតួចឡើយនេះបាទមកស៊ីនស៊ីនហ្មងអត់មានធ្វើថ្នាំបាញ់ថ្នាំញ៉ៃញ៉ៃអីទេណាបាទអញ្ចឹងខ្ញុំបញ្ជាក់ជូនបងប្អូនយើងបាទហើយមួយទៀតសម្រាប់បងប្អូនដែលគាត់ជាអាជីវករអាជីវកម្មគាត់ចង់បានឡានដឹកយកទៅរកស៊ីដើម្បីពង្រីកមុខរបរពង្រីកប្រាក់ចំណូលចូលគ្រួសាររបស់គាត់អត់មានលុយគ្រប់តើធ្វើយ៉ាងម៉េចទៅបាទជាងមាននឹងធនាគារដែលអាចឲ្យបងប្អូនបង់រំលោះបាន25ខែក្រុងបាទអញ្ចឹងតើតើនឹងការបង់រំលោះបងប្អូនចង់រំលោះសុទ្ធ 100% ក៏បានចង់មានលុយចូលរួមខ្លះខ្លះចាប់ពី1000 2000ឡើងទៅក៏បានដើម្បីឲ្យការបង់មកបងប្អូនកាន់តែតិចអញ្ចឹងណាបាទយើងមើលកង់ថ្មីថ្មីទាំងអស់ហែកពីស្រោមបងប្អូនណាបាទឯកសារគ្រប់ពន្ធផ្លូវហើយអានេះឆ្នាំផលិតវា2007បងប្អូនទេនេះ2007បាទឈៀកអីហើយមកញ៉ាត់ស្រីអមវីបងប្អូនណាបាទអញ្ចឹងបងប្អូនយកទៅប្រើមកនេះម៉ាស៊ីនមកពីនីវាសាច់ដែកអីហូរនិយាយរួមគឺប្រភេទឡានឃ្លាំងក្រដាសពន្ធបាទមិនក្រោមឡានក្រដាសពន្ធទេដោយសារគេប្រើតិចមែនតើបងប្អូនអត់ទេមើលទៅគឺក្នុងគ្រឿងអីនេះបាទនេះបងប្អូនលេខដៃណាបាទសូម7ម៉ាសិននេះជន់ឆ្វាច់បងប្អូនអត់ទេម៉ាសិនអែមអានេះបាំងកលាស់បាំងក្រោយនេះគឺមានសម្រាប់យើងដែរវ៉ាន់ឬក៏មានកូនតូចកូនអីបងប្អូនគាត់គេងពីក្រោយសម្រាប់ក្នុងការធ្វើដំណើរផ្លូវឆ្ងាយអីណាបាទអាហ្នឹងគឺមកបាំងកលាស់បងប្អូនមកបាំងកលាស់បាទអញ្ចឹងថ្មីបងប្អូនអរគុណទីតាំងឡានយើងវិញនៅភ្នំពេញបាទអញ្ចឹងបងប្អូនដែរគាត់មើលតាម Facebook page ខ្ញុំថ្មីថ្មីអីកុំភ្លេចជួយ like ជួយ follow page អ្នកមួយផងដើម្បីទទួលបានវីដេអូលក់ឡានថ្មីថ្មីជារៀងរាល់ថ្ងៃជាមួយនឹងខ្ញុំបាទហើយឡានយើងចូលស្តុកថ្មីមកច្រើនទៀតបងប្អូនមាន Alphard ក៏មាន Starrage ក៏មាន Lexus Highlander អីគឺថាយើងយកមកចម្រោះគ្នាតែម្ដងបងប្អូនលក់ដូចលក់លក់ដោលក់ចាភួយអញ្ចឹងបងប្អូនមានចម្រោះមានអីទិញនឹងមានអីលក់នឹងទៅបាទហើយឥឡូវមើលឡាននេះវិញគឺឡានចទៀសហើយធំធំហ្នឹងណាបាទចទៀសសាច់ដៃវិញបងប្អូនមើលសាច់ដៃស័ក្តិសិទ្ធិបាទថតឲ្យមើលបាទសាច់ដែកស័ក្តិសិទ្ធិគ្រឿងក្រោមវិញថ្មីហ្មងបងប្អូនអរគ្នាឆ្វាច់បាទឡានមកពីកូរ៉េមកមានអីល្អទៅបាទ
ឲ្យ07បងប្អូនកាត់មើលវាទី1ឆ្នាំវាខ្ពស់ទី2ការប្រាតិចហ្នឹងក៏នៅស្រុកខ្មែរហ្នឹងប្រាតិចឲ្យម្ចាស់ដើមគាត់ខាតច្រើនហើយបាទគាត់យកមកគាត់រៀបចំតឡើងកង់ធំធំឲ្យនេះកង់នេះថ្មីថ្មីឲ្យស្រោមហ៎កង់ហ្នឹងបងប្អូនចិត្តទីឲ្យហើយដឹកបាន2តោន3តោនអីមួយឆ្ងាញ់ណាស់បងប្អូនមកដោយសារគេឡើងហើយឡើងកង់ឡើងអីឲ្យមកកង់ស្គួរមកកង់ស្គួរនេះក៏គេឡើងហើយទៀតទេបាទແລະថ្មីស្អាតបងប្អូនហ្នឹងហើយអញ្ចឹងតនីជូនឡានមូលឯកសារគ្រប់អត់បុកអត់ប៉ះអត់កាត់តបាទតនីពីឃ្លាំងច្បាស់លាស់ជូនបងប្អូនបាទនេះត្រង់ស៊ីនមកវាគេថតហ្នឹងគឺថតស៊ីនស៊ីនមកបាទថតឲ្យបងប្អូនមើលស៊ីនស៊ីនមកកុំឲ្យបាក់ព្រោះយើងមើលតាមឡាយប៉ុណ្ណឹងហើយបើយើងឡើងមកមើលផ្ទាល់តិចតួចទៀតគឺវាឆាប់ត្រូវវាអត់ខាតពេលច្រើនណាបាទហ្នឹងហើយអញ្ចឹងបានបងប្អូនខ្ញុំឲ្យបងប្អូនដែលប្រៃមកថ្មីដែរតើតើតចូលមើលក្នុង Facebook page ខ្ញុំណាឬក៏ YouTube ឬក៏ TikTok ហ្នឹងឲ្យចុច like ចុច follow អញ្ចឹងមកពេលមានឡានអីថ្មីថ្មីល្អល្អខ្ញុំព្យាយាមថតទៅបងប្អូននឹងបានឃើញមុនគេហើយឡើងមកអាចទិញតាន់ឡានដែរបងប្អូនកំពុងតែមើលកំពុងតែចង់បានហ្នឹងបាទហ្នឹងហើយហើយតម្លៃអីយើងចាំចែកចោលចាគ្នាជាក់ស្ដែងទៀតទៅបាទហើយសម្រាប់លក្ខខណ្ឌនៃការបងមលូវិញគឺដូចខ្ញុំជម្រាបសុខជូនបងប្អូនថាទី1កុំឲ្យតែយើងខូចឈ្មោះខូច CVC ខូច credit ណាបាទអញ្ចឹងបើយើងមាន CVC ល្អមានប្រាក់ចំណូលមានមុខរបរច្បាស់លាស់មកគឺធនាគារគាត់សិក្សាបានលឿនទេបាទកុំឲ្យដល់យើងខូច CVC ខូចអីហ្នឹងគេវាសិក្សាបាទហ្នឹងហើយអញ្ចឹងរស់រាល់ណាបងប្អូនអរគ្នាណាបាទឡានតន់នៅមានបាលី Pro 07លេខដៃបាទសំណុំសេនវាឃ្លាំងបាទគឺបងប្អូនឃើញជាក់ស្ដែងបាទការថតគឺយើងផ្ដោតទៅលើភាពច្បាស់លាស់បង្ហាញជូនពុកម៉ែបងប្អូនយើងមើលណាបាទយើងមើលសាច់ដែកសាច់ឈាមឡានហ្នឹងអត់មានទៅបាញ់ថ្នាំអីណាឬអីញេញ៉ៃទេគឺវានៅសំណុំឃ្លាំងបាទនិយាយរំបើថាជួសតិចតួចតិចតួចបាទជួសតិចតួចតិចតួចមកពីនាយមកពីអីមកពីការ៉េធម្មតាឡានមកទឹកបងប្អូនយើងធ្វើម៉េចកុំឲ្យតែវាមានបុកមានប៉ះមានកាត់តខូចតម្រងត្រង់ត្រីដើមបើថាឡានទឹកឆ្នាំតិចតួចតិចតួចអាហ្នឹងយើងកុំប្រកាន់វាអត់បញ្ហាទេបាទសំខាន់ឲ្យបានមូលហើយម៉ាស៊ីននេះនៅសំណុំដើម្បីយើងយកទៅរត់យកទៅប្រើហ្នឹងគឺថាវាល្អវាបានយូរបាទហ្នឹងហើយនេះគឺជាអ្វីដែលខ្ញុំបង្ហាញជូនបងប្អូនហើយឡាននេះមកស៊ីនទៅអស់ហ្នឹងមកឃើញគេកង់ថ្មីថ្មីគេដោហើយយើងអត់មានខាតលុយខាតអីយកទៅរៀបចំឡានថែមថយទេមើលបានសាច់ដៃសាច់ស័ក្តិស៊ីឡាននេះឃើញទេមកពីឃ្លាំងមកណាសិនមកវាទាំងអស់មកហ្នឹងហើយបាទហើយតម្លៃយើងដាក់ធូរថ្លៃដែរដោយសារតែយើងកាត់បានមកវាចំណេញមកតង់ខ្លះហើយបាទអញ្ចឹងថាបងប្អូនយើងមកមើលផ្ទាល់ចាំពេញចិត្តអីចែកគ្នាថែផ្ទាល់ទៅតើអ្នកមានលទ្ធភាពពេញលុយសុទ្ធក៏ពេញទៅអត់ទេយើងរំលោះទៅបាទនេះផ្នែកខាងមុខឡុងសិនឡុងសិនវិញនៅផ្សារហ្នឹងបាទអត់មានប៉ះនេះបុកទេធ្នឹមផ្កដាំឆ្វេងកលុកកលៀតអីខ្ញុំបង្ហាញឲ្យបងប្អូនមើលលំអិតពីឡានហ្នឹងតែម្ដងណាបាទអញ្ចឹងតលាជូនទៅលើឡានមូលអត់បុកអត់ប៉ះអត់កាត់តស្ការពណ៌ទៅលើម៉ាស៊ីនប្រអប់លេខគឺយើងតលាជូនបងប្អូនទាំងអស់ហើយមានទាំងបងរំលោះឬក៏រំលោះសុតឬក៏ទិញដាច់អីគឺមានទាំងអស់ផងដែរអញ្ចឹងបើសិនជាបងប្អូនយើងណែគាត់ជាអ្នករស់ស៊ីអ្នកលក់ដូរបាទគាត់ត្រូវការឡានដើម្បីពង្រីកការរកស៊ីដឹកជញ្ជូនដើម្បីឲ្យបានចំណូលកាន់តែច្រើនហ្នឹងទៅគាត់អាចជ្រើសរើសតាមឡានហើយគាត់យកទៅប្រើអញ្ចឹងយកគេខាតច្រើនហើយយើងយកទៅប្រើបាទផ្លាលេខ3W6142បាទវីដេអូនេះខ្ញុំក៏មានប៉ុណ្្នឹងដែរអរគុណច្រើនជួបគ្នាខ្ញុំនៅវីដេអូក្រោយទៀតបាទបាយ